9នាទីអាចឃ្លេបានមានឱកាសអាចឃ្លេបានបើអ្នកទី2នេះជាប់ជើងបានហើយទាត់មួយជើងច្រត់ចេញមួយរបស់សុខហូចកែកបាត់របស់អូខ្លាំងឆ្នៃអ្នកទី2តាសុខហូចបន្ថែមល្បឿនហើយការមួយរបស់លូជីទាត់ជើងក្រោមកាប់គល់រំជួយមេឃទាត់ជើងក្រោមរបស់សុខហូចលូជីអូយមើលក្រោមទាត់ខាងលើសុខហូចតែទាត់ទៀតមកទាត់ទៀតមកលូជីថាកុំភ័យខ្ញុំទាត់ទៀតឥឡូវអីចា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 ខំបាច់សម្លាប់របស់សុខហូចលោករេគីថ្ងៃនេះពេតយើងដូចទៅនេបាទឥឡូវនេះទាត់មួយជើងអិនទនុឆ្លងភ្នំរបស់លូជីទាត់ជើងក្រោមរបស់សុខហូចច្រត់ចេញមួយរបស់សុខហូចកែកបាត់របស់អូយបាទលូជីថាអញក្បាច់ហ្នឹងគឺវាយអញ្ចឹងហ៎អូទាត់ជើងក្រោម2ជើងទាត់3ជើងរបស់លូជីមួយជើងរបស់សុខហូចអំបញ្មិនជាប់លកហមអើយបាទដោយសាច់លូជីសផងបាទមួយដៃរបស់លូជីមួយដៃរបស់សុខហូចតែទាត់ជើងក្រោមរបស់លូជីទៅវិញទៅមកទាត់មួយជើងរបស់សុខហូចលូជីដើរចូលច្រត់មួយបាទលក្ខណៈគុណខ្មែរ6ទឹក9នាទីកែកបាត់របស់សុខហូចអាចឃ្លេបានបាទអាយ៉ាយ៉ាលូជីប្រងវាយបងមកវិញអាយ៉ាលូជីញាក់ចៅមួយទាត់ជើងក្រោមរបស់លូជីទាត់ក្រោមមិនបានទេទាត់ជើងក្រោមរបស់សុខហូចទាត់មួយជើងខាងលើកណ្ដាប់ដៃទាត់មួយជើងរបស់សុខហូចលូជីញាក់ចៅមួយបោះជង្គង់វែងអត់ចូលទេអាយ៉ាសុខហូចថាអត់អីទេច្រត់ចេញមួយកែងបាត់របស់សុខហូចញាក់ចៅមួយទៀតបាទលូជីកញ្ញាសុខហ៊ុនកញ្ញាដែរបាទអ្នកឲ្យទឹកទាំងសងខាងកំពុងតែស្រែកពីខាងក្រោមកែងបាត់របស់សុខហ៊ុនអីយ៉ៃអ្នកប្រៃវែងសុំកម្លាំងចិត្តមួយមកអូយបាទមួយចេញជើងមួយចេញដៃជើងរបស់លូជីជើងរបស់សុខហ៊ុនកែងរបស់សុខហ៊ុនអើយសុខហ៊ុនប្រើក្បាច់ស្ទៀងឆាបនៅក្នុងមេគុណរបស់គុណខ្មែរទាត់កាប់ត្លាចទាត់សងវិញទាត់ជើងក្រោមរបស់សុខហ៊ុនអាយ៉ាលូជីថាអត់ឈឺទេយូយទាត់កាត់ទាត់ជើងក្រោមរបស់សុខហ៊ុនលូជីនៅតែសោចបាទ1ទឹក9នាទីទាត់មួយជើងបន្ថែមបាទលូជីក៏មិនសូវហ៊ានបន្ថយឯសុខុញក៏មិនសូវហ៊ានចូលអញ្ញាកណ្ដាលបាក់សមឿនស្រែកឲ្យវាយទាត់មួយជើងកាត់ត្លាចរបស់លូជីទាត់ជើងក្រោមរបស់សុខុញលូជីថាអត់អីទាត់ខាងលើអូទាត់ខាងក្រោមរបស់លូជីសុខុញកំពុងតែសម្លឹងមួយដៃរបស់សុខហ៊ុនទាត់ជើងក្រោមរបស់លូជីទាត់ជើងក្រោមរបស់សុខហ៊ុនលូជីថាអត់អីបាទសោចធ្វើសោចបើអ្នកទី2នេះជាប់ជើងបានហើយទាត់មួយជើងពេលស្យ៉ាប់ពេលកំឡុងវើកញ៉ាប់វើកបកធម្មពលទាត់មួយជើងរបស់លូជីកែង
ួយជើងអត់បែកទេកែងទៀតហើយបាទលោកអញ្ញាកដាលតាមមើលហើយទាត់មួយជើងរបស់លូជីបាទអូយបាទអិនដនូឆ្លងភ្នំមិនតាក់ភ្នំទេមួយទឹកតែ9នាទីទេបាទផ្ដាច់បានផ្ដាច់ដើម្បីយកប្រាក់រង្វាន់បន្ថែមដល់ចេញអត់ដល់ទេសុខហ៊ុនព្យាយាមប្រាកដដើម្បីតែមិនដល់ច្រត់ចេញមួយរបស់លូជីទាត់ជើងក្រោមរបស់សុខហ៊ុនទាត់ជើងក្រោមរបស់លោកសុខហ៊ុនសងដល់លូជីទាត់កាប់ខាងលើកែងយកកែងសក់ស្លាប់អីយើយទាត់មួយជើងបាទខ្ញុំចាប់បានសង្ឃុននេះអ្នកចាប់ជើងគាត់គឺសន្លប់ទាត់ជើងក្រោមចាប់ជើងទៀតហើយសង្ឃុនដើរចូលហើយលូជីមិនថយទេទាត់ជើងក្រោមមួយរបស់សង្ឃុនលូជីកាប់ខាងលើបាក់កីឡាករលូជីមកពីប្រទេសចិនឯសង្ឃុនជាកីឡាករដែលប្រះរាជាណាចក្រកម្ពុជាវ័យលក្ខណៈគុណខ្មែរមកទឹក9នាទីទាត់កាត់ត្លាចចាប់ជើងបាទសោចកែងបាត់របស់សុខហួយហើយយើងហៅថាស្ទាំងឆាបបាទលោកអញ្ញាកដាលស្រែកឲ្យវៃកណ្ដាប់ដៃសអនៅចិត្តទាត់មួយជើងកាប់ត្លាចរបស់លូជីបាទទាត់មួយជើងរបស់សុខហួយដើរចូលពេលស្យ៉ាក់ពើកំឡុងវឹកញ៉ាំវឹកបង្កើនធម៌ពលឥតឈប់ឈរទាត់ជើងក្រោមរបស់សង្ឃុចអឺបាទបើសុំប៉ះដៃមួយសង្ឃុចចិត្តអស់ម៉ោងហើយប្រាក់រង្វាន់80ម៉ឺនរៀលលូជីមើលម៉ោងកែងបាត់របស់សង្ឃុច2កែងបាទតាចិត្តអស់មកហើយបងប្អូនសូមកម្លាំងចិត្តអ្នកទាំងពីរមួយតាសង្ឃុចបន្ថែមល្បឿនដើរចូលពីសង្ឃុចទាត់មួយជើងនឿវងកតុយកែងបោទាត់មួយជើងទៀតបាទលូជីនៅទៅសោចបាទកីឡាករចិនរូបនេះបាទវាយមិនវាយនៅទៅសោចវាយមិត្តភាពបាទវាយមិត្តភាពកែងហ៊មួយដៃរបស់សុខហុចទៅទៀតហើយទៅហើយចូលហើយចូលហើយហ៊បែកបាត់ហើយបែកហើយ9នាទីអាចក្លេបានមានឱកាសអាចក្លេបានបាទបែកបាត់ហើយវាយបាទលូជីនៅតែសោចសុខហុចនៅតែខំបាទ
បាទឥឡូវនេះអ្នកទាំងពីរចិត្តអស់មកហើយចិត្តអស់មកហើយមួយដៃរបស់សុខហូចសុខហូចផ្ដាច់បានឬមិនបានប្រាក់រង្វាន់80ម៉ឺនរៀលលូជីលូជីសុខហូចអស់មកឥឡូវហើយទាត់មួយជើងរបស់លូជីសុខហូចក៏ព្យាយាមតែវាយក្បាលពោះអត់ដល់ទេអស់មកបាត់ទៅហើយត្រូវបានបញ្ចប់ខ្ញុំបាទក៏សូមប្រកាសលទ្ធផលជូនដល់កីឡាករទាំងពីរតែម្ដងដោយយោងទៅលើច្បាប់នៃការប្រកួតមួយទឹក9នាទីមិនអាចផ្ដួលគូប្រកួតឲ្យសន្លប់ឬក៏បោះបង់នៃការប្រកួតលទ្ធផលសម្រាប់អ្នកទាំងពីរស្មើគ្នា